នៅទីនេះកំពុងមានមនុស្សខូចចិត្ត ចំ។ អីគេអា អីសំលេងអ្វីមកពីណា? ចំ នោះអញជំនាញឆាកទីទីអានទេឯង។ អានេះដូចទូហ្គោមែនណា អានេះទូហ្គោមែន ស្ដាច់ទូហ្គោមែន។ វ៉ាវ អីចេះមកបន្លាចអញ្ចឹង អញកូនអញរត់តែញឹកអញ្ចឹង។ វ៉ាវ ប្រែតមកមុនភ្ជុំ មុខអញល្អមើលជាងឆ្កែទៀត។ អញចង់ផ្អើល។ អញមិញអញអន់ចិត្តមួយអានេះតាអា ណាគេ? ខាន់ជែមតា។ ហើយ អញខំស្រឡាញ់វាឡើងយូរ វាទៅទំនប់រងតែមួយអានិចណាណោវិញ អីគេ? អញគាត់ដេកហូរតែភ្នែកមួយវា5ឆ្នាំ។ នេះអរគុណដល់ខាត់ជែមដែលបានតុបតែងមុខឲ្យខ្ញុំនឹងខាត់ជែមធ្វើមុខអញណា ហើយយើងមុខឲ្យដូចទូហ្គោម៉ា។ ហើយអរគុណ My Style Man ដែលជួយចងកម្មានេះឲ្យខ្ញុំ។ មិនជួយចងកទេ។ អញអរគុណម៉ែចាក់ដែលទិញអញចេញពីផ្ទះ។ ហើយអានេះអត់កំណើតទៅតែអត់កំណើតទេនេះ អានរੂ ចំ ណាបាច់ខ្លែម ចំ ផ្ទះអញ អញប្រាប់ឯងដាក់តែម៉ាស៊ីនមកបើកបាន ហ្នឹង ហ្នឹង ផ្ទះអញឲ្យឃើញដូចកប៉ាល់ហ៎ ហេ អូ ណែឯងថាឯងឃើញរូបជីជីមិញសិចស៊ីខ្នងអីណែអញណា ទៅមក ហេ ឯងទៅអង្គុយនោះគេច្រឡំឆ្កែចាក់បើបាត់ឡើយ ក៏ខ្នងឯងទៅតែអាចរុយអាខ្នងជីជីអត់មានអាចរុយទេ បាញ់លឹកអស់ហើយ ហ៎ ហើយបិញកាអញមិនដឹងអា ឯងឃើញដាក់អញដូចឆ្កែហ៎? ណែ ចុះមកបាត់ហើយ មកយៈហ្នឹងហើយទៅលិតជីជីទេ។ អានឹងជួលអញលឹកមួយខែ300។ ឯងកុំនិយាយអា រុយចាញ់ លឹកអាចលុយចេញ ណែ អីគេ? ចេះចោតអញស្គាល់លេខឯជីជី អញស្គាល់ច្បាស់ជាងអញហ៎។ អានេះវាស្គាល់ដោយសារនេះតា ស្អី? ដោយសារជីជីនឹងតាក់តងពេទ្យឲ្យ។ វាមិនមែនទេ វាមិនមែនស្គាល់លេខទូរស័ព្ទទេ ស្គាល់តែលេខក្បាច់ជើងជីជីទេ។ អើថ្ងៃមុនជីជីដោះបៃជើងទុក ឯងសួរអញបើជីជីស្រីអញហ្នឹង ហេ អ៊ំ ភ្លើ ហើយចេះតែលឺអញ្ចឹងឯងណា ស្រីឯងកាលក៏អញដឹង បងស្រីអញ។ អាឡូ អាឡូ ជីជីហ៎ អាចើមថាអូនឯងស្រីវា បងស្រីអញ អាឡូ អូនឯងមកលេងផ្លេតមក ឯងបងស្រីអញមិនមែនស្រីអញទេ ហ៎ ចាប់ទីបានស្រីអញអុយបងទៀតណា មែន? អូខុសទៀតហើយ ម៉ែយ៉ាទីអានេះ អត់ទេ បងស្រីអញអើយបើជើងខុស ជុំអីគេអា លមមាត់ ឯងសំណាងសំណាងអញអង្គុយខាងនេះ ឈាម នៅណែ ចឹងបានអញចេះឆ្ងល់ហេតុអីជីជីខ្ពស់ម៉ែឯងមើលពើឡើងឡើងឲ្យខ្ពស់ម៉ែ ជីជីកទឿទេបានជើងកែងនឹងដែរមើល1ម៉ែត្រ3ទឹកនេះណែអឺមិន អញទៅមើលឡើងអានេះឡើងមើល មុំអញ អញទៅឡើងមកទៅឡើងមើលជុំ ឯងក្លាច់កែងបាក់កហើយ តែស៊ីនៅទីនេះកំពុងមានមួយជើងដល់ក្បាលស្វា អញណាច់ដល់ត្រូវមកស្បែកជើងហើយ ស្បែកជើងយកទុកហើយ ហើយកុំដាច់គោចឹង អេអេ ហើយកុំដាច់ ឯងគុំទុកនឹងទុកនឹងមានមកជំនាញទៀតហ្នឹង តាមទៅយកដល់ផ្ទះ ឯងផឹកផ្ទះអញណាកំផ្លេសាច់ខ្លែមអញមានសេគួមកគ្របអាឡឹកគ្របអីមកផ្លេ ធ្វើមន់ អ្នកចម្រៀង។